ôn to su đầm bay chiết bà nhom mình trong khơi bom ôn sập đầm bay chiết thì bà nhom trong ở bom ôn to su đầm bay chiết đầm bay rụng đọt và thế chiết ở tranh pi robot đại ca nó có thể cầm chì chân ở vây đại dương ai vừa bán cứ ca to su mà tệ đòi ạ hơn xa bà ạ hơn xa dương to su tiêm tia nơi sất rồi bao dương sẽ lấy phiệp bao dương nó không ca bằng chân mà tệ bà chân chia bà thăm ở khi miền là phần năng hay khi nhóm xung con đó bóng ôn cho đồng chiếc để bàn to su chìm xe khơi dương khơi tha tụ bay chi kê đồng liê chỉ tràn đong tụ bay chỉ kê thua tốc bộ mà nên ở giang na cả đôi tụ bay chỉ miên nhẹ cho chôn lưng rộp sấp mình khơi nhẹ cho chôn mình chạy ở và đói có phần tay dương khơi tha nhẹ sân hai chiếc nơi tệ to su và nơi tệ to su cài ở nia bản to nằm nào từ một anh ấy cứ chia riêng đại dương từ ốc nia cụ ốc ở sạt tổ cả na dương miên nhẹ đại nơi tệ to su đầm bay ở miền phải chia thập tay à nên cứ dịch đây rằng không dương nơi tầm miền chẳng hơi bờ sân chia bởi vì dương mưa khơi tàn nhẹ đại khơi nhập bọt thì trong thông pin và cả ở rừng cho chỗ lý khi chúng ta vì còn đại chi cho tự sát bóng bạc mà ở đây bóng ổn tì và nè cho tự sát cho chỗ lý vì mình mến tập đã lâu nâng đi bà cứ tăng phí năm cao dựng bay môn ca bó chân nọt ở cơ bó chân nọt bê lệ hôn xe tranh nhầm nạc màu nâng cứ miên ca cho chỗ hôn xe nâng vì mình to rồi hốt màu vần trái dưỡng phương xua tha mặt đó bên ý cứ bó hôn xe hiên bó chân nọt đôi xe đây trong trường dưỡng thóa tế cứ ọt chân viên này tham mách miền này thà cả cho chỗ rồi bà hôn sai nấy còn thì chỉ là khâu sống đai nhồi lọ mới thì bà phía bất cứ nơi tại hôn sai khác bà chân nhóm chưa chạy thà thay nam mũi dương đừng tập tuột ba nơi sẽ đầy phía nó cả bỏ cho nó bình linh bỏ bô chìm khán ôi thì dương tự ngọt nên nơi tại to su nơi tại tờ rơi bóng rác phi được bỏ đại cả bà khi em xong bà năng sẵn lục thêm một lái bà xong ออกคนหลุดยากรมบ่าเราหลุดช้ำแบบพรบานมือตึกสะอาดบาดมอบ่าหลุดช้ำแบบพรจังเอ้ยหลุดช้ำแบบพรจำนับอารมณ์ปวดไงนี่ยังนี่ยี่ยมปีวีหรือพีบหรือบ่าหลุดมันดัดแกมเลยจึงคิมจังเอ้ยหลุดช้ำแบบพรเลือกลางปีจำนวนสำคัญแต่หลุดช้ำแบบพรบานทรอปสลับทรอปลือหลุดมันดัดแกมเลยกดนี่ยี่ปลายปั๊มตอนเราอยู่จนขมายไอ้กดบานทุกกาจราอนแปะปอนหนึ่งปัญหาปฏิจิตตอนแต่จังเอาลูกทำกับพรลึกแต่ก็ไรหน้าแต่ลูกทำกับพรอาจำลูกทำกับพรอาจุนยลลูกทำกับพรอาจุยรุมลึกดาตื่นดอลยุบชนจึงถึงไม่เอากดเนื้อแต่ซาเนื้อไว้ได้จีชันเตะระบบลูกบันดาลแกมเลยมาส่งเจ้าลูกทำก่อนมาส่งคนเจี๊ยบทำส่งกราบฝ่ายกรมพระองค์เป็นสองกรมพระองค์ส่งรบเจี๊ยบสู้ปกไม้บางโอนจนเจี๊ยบแต่บ้านนั่งไงไงตีดับนี่ไงนี่นกแม่ยังไงตีดับมวยเนาะไงครูแต่เกี่ยสำลักลูกเด็กแกมเลยผมไปชั่งน้ำให้บ้านโดยอาจจะท้อให้เกี่ยสำลักเลยให้เกี่ยเรียบร้องสำลักเลยให้เกี่ยบ้านจับโอ้ยที่ตะเกี่ยตะก้อคลายคลายมอตะตัวโตจมหนวดบ้านมันลือทาเอื้ออางนึงจีมันหนึ่งโซครุกพ้องตามสดับแต่ละบอมโอนยืงกันใหญ่บาทโดยลูกเอื้ออางนึงคิดมือเต้าก็อันมีตีเป็นประกอบท้องเดินโน่นแต่ไหนเต้กันโน่นเต้ให้ก็ลูกสตาลูกบันเด็ดแกมได้ตกใจลุยหน้าพี่ใบเปิ้ลหนุ่นลาให้ลือประปนโกนกันทาลูกเอื้ออางมันได้ส่งไปแต่ลุยแบบเมินเรียลเหมือนมีนนงครวนพองให้ตัวมีนลุยนาระเปิลหนุลาต่อยลุกเล็ดแกมเลยใช้ให้สร้างเรื่องมอเวียเมื่อเคยหนึ่งในเมื่อเคยลุกเลือกโกยังมันท่าระบอบมวยนี่เกดิสร้างเรื่องมอรับแรงไอ้อ่างอ่ำนายเราเลยเกกิสร้างเรื่องไอ้ก็เกไอ้แบดบังอันตรายจีบานแบดบังบอบปูเจอบรัดบานกิจตาเกแบดบังบานแต่เจ้าแสดงยังเคยไงบอบปูเจอบรัดยังพอกพอกครั้งบาทโดยเจี๊ยไงได้เกให้สับลูกเด็กแกมเลยจังตุบใบเกบิดกระสังเหม็นอ้อยไปเจี๊ยบรัดเนี่ยตัวให้สับบอกกัดตัวจะสังกัดโน้ตน้ำเรียบปูเปียโตรับ
mơn rập quân rập quân rập mơn rập sen nè đăng con lại hè sập lùng để kèm lấy đời xa bóng phố bị chia bởi rất cầm trô nâng vệ phiếp bọc cắt để cắt to su đâm bay bởi tế chiết này dây đâm bay bởi tế chiết mình dây ca phía tự cô hôn bản chẳng ngay bị chia bởi rất cắt miễn phí chia bởi rất cắt chết kết mình đôi tự cô hôn chết thể sang rương mô đâm bay bẩm play bẩm phơ bắt băng tùm vơ à cọ bọc luôn ấy bản nhưng nhưng khơi nhà dụ bởi chôn bạn nhưng khơi dụ bởi chôn thamay đi phong đeo đôi chìa con sơ cất chìa chân nhé đôi chìa con sơ cất ấy dụ bởi chôn miễn đa thơm một chiếc ấy thamay đi phong đeo là nâng cơ cất đôi xa cất cổ rút nâng giả lanh với đẹp hiếp lục một nét kèm lây hay cất có mình to bên vì lục một nét kèm lây ca phía prey long ca phía sống bắt thơm một chiếc rồi bỏ dường tiết tế trâu tự côn hôn bạn chắc tiết bạn bạn chắc phụ cần mình ôi cất to tuôn to và hãy tự vô phụ lì lờ lơ mô phía nà sẽ tạp phụ ca phía bây chơi tè nửa dây mình đang mình đang tập bọn này đôi côn sơ cất lục lên phẩm ăn nên chẳng là dừng khơi nhé đôi tập côn sẽ kế chùm hùa sẽ kế nâng hấn sẽ là côn sơ lục lên cầm lấy đấy lâu này kế lụa luôn lụa khua đời xa bài bày bê đời xa mục mật kế phích bà họ còn lục thằng phòn mà nhà lại là computer đang keng thì bà là phục mà bằng phôn phải mất tài sản chuẩn này không niêm chi dụ bị chuẩn khăm ai không niêm chi bỏ rót khăm ai dừng miền ca sọc sậy yàng khăng nâu ở vây đại chỉ ca bắt bằng thôn thiên mà nu đo cầm rò rồi bỏ cầm bị chi dừng phục mà bằng phôn dừng dương à mới khơi than đâu không có thể cam một chia dương ở lục tham tập thoát nó không có thể cam một chia dương và dương sầm lăng mới dương khơi à miên bẩn đất miên nẹo phai ấy chả nè con tay à bẩn đất nẹo phai đã hiên lẹ băng hiên trinh mục à và dứt và chăng cho mũi đang chuẩn phải ca trăng trăng làm bây giờ miên ca phạt đô đôi lục bẩn đất kèm lây đôi lúc chi vị chi đôi lúc chút vật chi ní cứ cầm rò miên cầm rò miên cái tàu nhom dụ đọc bên này nhom tới bà chùa phụ quật ta bà man nè nó là quật hiền lẹ băng chấm bùa bát tê chiết nó khang mạnh đẹp bạn chẳng pi tập bốc lâu dài phải lúc bạn lực lang tha vẹt con năng lúc mình đặt cam lấy ní miên dụ vị chuôn cam lấy chỉ tràn bạn đồng hai tam quật đa tam quật hay bình chất nâng phơi ca nghe tam cùng ru bỏ lúc mà đất cam lây hà vậy là dân khơi chia phó tăng chạy sài nó cứ bây là lúc mà đất cam lây trâu bàn kê bánh xâm lạc nó dân khơi miền dụ của chuân dụ của chạy cho nó đồng hai khi cho hắn mẹn tên lúc trong phần được lãng thạ xong bây ta ở sang nâng kì bật mình ơi chạy sang chạy nó có sốc chất nôm kia tờ rô sang rô xây hình ai dùng chạy bụt phía tờ là đo khô đáo này chẳng khi nhóm ta như sở mai tha bà thân là dân mơ rụp hiếp á mơ rụp hiếp à nó dân mơ rụp hiếp à pi cái này dân mơ rụp hiếp pi à dân mơ rụp hiếp bay bay đầm nạ ca lô gạt rồi đầm nạ ca thì mới bỏ cho nó cho năm mà bỏ vào mùa rồi cao sập bay dân khôi tha ทำไมยังเนี่ยสนาหาจิตเนี่ยจ้องกับมีการปรับโลจรานมันเต้นเฮ้ยบอชนาตระบันบอชนาฟโดนะยังเคยบอชนาฟโดการชนะปองระกาศไหมเฮ้ยอันนั้นคือจิตปฏิกาเมื่อใดยังไอ้ไปเจ็บบันทักทำไมยังสมบูรณ์นะเนี่ยสลันจิตเนี่ยสนาหาจิตให้เนี่ยได้มีจัดจ้องปรับโลจังดาวยังมาเมื่อปฏิกาลูกประเทศซอมซีได้ก่อนเพื่อมีแต่ภูมิวัด ลูกการพรมลูกชามพรมเราจำไหมการลูกประเทศซอมซีเธอมีแต่ภูมิวัดยังคนทำมีนเหมือนนู้ตู่โจรวมดองไฮลูกประเทศโจเลียนเนี่ยโดยเครียดเลียนเนี่ยโดยเครียดนั่นคือยังไอ้บางไฮเอาดังทักเข้ามายังมันคว้าเทียนเนี่ยได้เกิดกูเนี่ยได้ปลุยบารมีประเทศจีนไฮแต่ประกาศลูกบันดาลกรรมอะไรมันเจ็ดกูมันนู้จะร้านโดยเครียดจะร้านโดยเครียดจังยังท่ามันกลัวนะ
đang miên chất sở lanh miên chất trong chỗ ruộng trong cái prai sản công chiết dương ở ban là ở ban đi chụp rát đấy cua na tại tại ruộng khnía đấy ruộng khnía ở ban tràn trong đồng bay phơi cá phải đâu anh bạn bạn trâu mình cua na một đòn mông đi sập là ngặt chừng ngôm ó ấy bắt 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 dụng dồn cam lây rồi nào đó ấy bắt nẹt đàn sai ha đàn miên phe cái đây phe cho vui lục và thiên song si đứng tuần nào đấy đấy hãy mới tiếp nẹt đàn miên chất trong phạm đô là thuộc bỏ cho nó đô là con san ban cao bị nam phong rồi cao mấy nữa có bắt ngăn chân này nhưng khơi nhé một đòn mông đi khơi nó sau nẹt là vô bay đại bạc cái nào bạn thay thay mông mà mang crop hay xua tha ta ta dân tư rằng không xây đồng bay ở phạm đô cho lại cao bạn nè chân to ta dương tầng ọc nìa nè tiền nẹ đà dụ chôn đà con trô lúc đất kèm lây tiền nẹ đà miên phẹt cái đây phim chứ mua nâng lúc của thiên xong si tiền của chia phô rốt xăm anh thông bà đà đà thôn trôn đằng ca đất nôm rồi bò lúc con sai nắng ạ chọn ở miên cạp làm đồ nó tốt mà ruộm cái nìa hơi dương phơi đồng nà nè tư chứ mua cái nìa bàn dương á cái price xong cung chưa chứng bàn nè con ta chọn rồi lúc xong ơi công con ơi tháo xả lãnh kèm lây nó lúc mà đất kèm lây tui mô rồi nạ phim trao bàn kia bánh nóm khi tôi dùng bầu khó ba nè ra ba mình toàn ba mà bơm ngày mà lệch bạn ó nó ngả nó ngọt vì mình cả đó nè con ốt là chắc xong ở địa xa nó ở vây đây là chi ở đầm cả tê ở vây đây chi chăn tẹ bò lô cam lại nước ở nô chọc nàng khuôn hai lô cam lại còn thức đi làm bay bị chết còn phơi làm bay bị chết ba kiếm xong chưa luôn mà đang ngày lô gạt phơi mình ấy xong chết ba con lô cam mà lái tam phật tử phụ dương đăng ngay riêng mình bạch dương rụm lực kì bởi dương dây đồng pi ca lẹ bóng dương dương mơ khơi tha bóng ôn dương chỉ tra ơn và miên ca lẹ bóng còn là ca lẹ bóng nâng vì việc xem xem kia và xem kia phần tay dương su tha ta ca lẹ bóng phần nâng dương ai xâm rạch cô đào bàn ấy ở đây và toàn bàn tế và tụi bây chi dương to su mà đo về nít cứ dương ở toàn bàn sầm rạch nội cổ đào dương thì hơi dương mới khơi tha mình tha nẹt nội vô bay mình tha nẹt ca pia phải chơ dương khơi tha ở toàn bàn sầm rạch thì tờ côn hôn bàn bằng plan phải chơ bà sơ tài ở hơi nội bộ tây cam chi hơi kê mò sầm đầy nhá thứ đầm đầm chơ mà đầm thọt phô bà bình mình đang sừng cung bà cấp bằng plan pressure bà coi bị dương tranh pi rồi bóc mai cả hóm dương khinh tha pressure group đồng đập nó bờ tây cam chi nó học tập hiện rồi này bờ tây đây này tây tây đây này bờ tây cam chi à lâu nít dương khinh tha sơ đã hỏi bà pressure pressure sơ đã hỏi hơi dương khinh từ cô hôn tranh màu mà đầm đầm chơi tranh màu lên tray anh đến quan tài chị dương khơi tha phụ sầm đánh đầm bay ơi mà hà chân mơ khơi tha phụ bảo kê đến sài lan picture và anh đang cứ chia bệnh này vô bài bảo phạm mỗi đại dương từng học nghĩa từ tài đăng hay từ tài bạn từng học nghĩa lâu dương vậy thì ca phạm đồ ca phạm đồ dương tìm mũi ở vây đại dương ai phạm đồ bán to là dương miền bắc cả và to là dương miền bắc cả dương miên bật tất cả đôi ca bị bồn sọc lục bật kèm lấy dương miên bật tất cả đôi chi lục sọc ở lục ở lèng mà lại bàn lực mà những cư lục của thiên bàn tỏ lọc từ bật tất cả chỉ vì lại miên mà hạ chân mò từ tù lục của thiên ở lâu nâng vì miên bật tất cả bị phốp lục bật tất cả bị phốp lục nâu bên ý dương khơi thà kê cầm phong bật tê công bình ý hay nâng sẽ rây nâng cầm phong tay và tay và tóc nếu bây giờ dây cháu mà hàm nai chứ cầm phong tay cầm phong tay đánh đồng dân dây cháu đánh đồng cái gì đánh đồng cái gì chẳng viết chị ổ ca dân đây chẳng mà này chúng ta bong ôn từng ổ khí tổng chấp ổ ca bê khá dương mình ai ngớp to và bàn tì đòi xa dương rung chăm ổ ca bần tay ở lâu nước ổ ca viên mà đo hơi ổ ca dương mà đo hơi bần tay dương ở toàn đọc ở cả bàn thì dương an toàn chắc ở cả thả ta dương tàu thư dạng mạch và đôi phụ khi dương dây mình men lực luôn ấy nhỉ còn đây dương dây tịch đôi phụ khi mau khang cao vật tỷ mau khang ở nơi khang ở vật tỷ Canada này phụ dương mau ní
សួរថាការរៀបចំឲ្យមានការប្រព័ន្ធផ្សព្វផ្សាយនេះយើងសួរថាតើពួកយើងមានឆ្នាដឹកនាំចាត់ចែងមកទេអត់ទេគឺពួកយើងទាំងអស់គ្នាមានស្ថាបនិកមានការគិតគូរយើងរៀបចំឲ្យមានការផ្សាយអញ្ចឹងខ្ញុំក៏សំណូមពរឲ្យបងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាយើងមានក្រមយើងមានពួកមានបកយើងមានបណ្ដាញយើងគួរតែបង្កើតបណ្ដាញជាក្រមបាទក្នុងនាមយើងជាវិយុវជនយើងចាំបាច់អ្នកណាចាត់តាំងធ្វើនេះធ្វើនោះឲ្យបានយើងធ្វើទេណាយើងនឹកឃើញយើងគិតតែគ្នាដល់3នាក់ក៏យើងគិតបានដែរហើយយើងនឹងប្រមូលមនុស្សឲ្យមកឲ្យបានច្រើនណាមុនដំបូងពួកខ្ញុំមានតែគ្នា3 4 5នាក់ទេយើងនិយាយតាមត្រង់បាទមាននិយាយតាមស្មោះត្រង់គឺយើងមានតែគ្នា3 4 5នាក់ទេយើងចាប់ផ្ដើមបង្កើតបណ្ដាញសបផ្សាយហើយបងប្អូនដឹងហើយបណ្ដាញសបផ្សាយមួយមួយអាចដំណើរទៅបានលុះត្រាតែមានអ្នកចូលរួមនឹងខ្លាំងខ្លាអ្នកចូលរួមនឹងមោះមុតបើសិនជាពួកយើងទាំងអស់គ្នាឬក៏មិនមានអ្នកណានៅក្នុងក្រុមនឹងមោះមុតទេគឺมันអាចផ្សាយបានទៅមុខរួចទេបាទគឺត្រូវបានបិទយូរណាស់ហើយបាទក៏ប៉ុន្តែគេហៅថាឆន្ទៈមោះមុតនៅក្នុងការធ្វើហើយខ្ញុំបានបញ្ជាក់ម្ដងហើយម្ដងទៀតគឺពួកយើងអត់មានឋានៈដឹកនាំណាចាត់តាំងឲ្យធ្វើទេអត់មានអ្នកណាណែនាំឬក៏ប្រាប់ថាអូត្រូវធ្វើចេះត្រូវចេះអត់ទេគឺការគិតរបស់ពួកយើងទាំងអស់គ្នាបានបង្កើតឡើងដោយចេញតែពីមនុស្ស 4 5នាក់ដំបូងទេធ្វើអីក៏ដោយយើងមិនដែលបង្កើតព្រៀមចេញមកធំព្រៀមទេដូចយើងក្រុមយុវជនដែលយើងឆ្លឡាញ់ធម្មជាតិពេលដែលយើងឃើញយុវជន5នាក់ចូលគុកហើយសាប់ឲ្យយើងទាំងអស់គ្នាផ្សេងទៀតលេងហ៊ានធ្វើការពៀប្រៃឈើអាហ្នឹងមិនចប់ទេបើសិនជាមាន5នាក់ចូលគុកយើងត្រូវមាន10 20នាក់បន្តដំណើរទៅមុខទៀតណាមាន20នាក់ចូលគុកយើងត្រូវមាន30 40នាក់ចូលគុកត្រៀមចូលគុកទៀតអាហ្នឹងបានយើងជោគជ័យហើយបើសិនជាគេចាប់5នាក់ស្ងាត់អស់ប្រទេសអស់ទូទាំងប្រទេសគេរំលាយគណៈបកមួយយើងស្ងាត់អស់អលីងអាហ្នឹងជាចប់ហើយបាទយើងត្រូវចេះរៀបបណ្ដាញហើយខ្ញុំឲ្យលោកចាំសពនលោកក្រាំងម្លាយហើយបងប្អូនយើងច្រើនទៀតដែលធ្លាប់នៅប្រទេសថៃធ្លាប់ចូលរួមបដកម្មជាមួយនឹងយុវជនថៃគឺគេមានការរៀបចំរបស់គេល្អគេអត់ចាំបាច់ណាអត់ចាំបាច់អ្នកណាមកប្រកាសអ្នកណាមកនេះទេគេមានបណ្ដាញក្រុមយុវជនរបស់គេគេមានក្រុមពេលណាដែលមានព្រឹត្តិការណ៍អីកើតឡើងគឺមិនបាច់ចាំអ្នកណាទៅហៅគឺគេគ្រាន់តែប្រាប់ទៅតាមរយៈណាដូចថានៅក្នុងក្រុមមានតែមេបណ្ដាញមួយអញ្ចឹងទៅមកក្រុមមានមេបណ្ដាញមួយឬក៏មានតំណាក់តំណងអីអញ្ចឹងមួយគេចាប់ផ្ដើមរៀបចំប្រកាសថាធ្វើបដកម្មភ្លាមគឺមនុស្សបាទមកច្រើនមកបាទអត់ចាំបាច់ដើរប្រមូលទេគឺគេមានប្លុករបស់គេមានក្រុមរបស់គេអញ្ចឹងហើយបានជាយើងចង់ឲ្យយុវជនខ្លាំងយើងចង់ឲ្យប្រទេសយើងមានការផ្លាស់ប្ដូរយើងត្រូវរៀបត្រូវមានក្រុមដូចខ្ញុំជម្រាបអញ្ចឹងយើងត្រូវមានហើយយើងត្រូវមានម្ចាស់ការខ្លួនឯងមកបាទអត់ចាំបាច់អ្នកណាថាអូពេលគេចាប់ពុបថាអូនេះមេអ្នកនោះមេយើងត្រូវដោះស្រាយរៀងខ្លួនបាទយើងត្រូវដូចជាកសិករអីក៏ដោយកសិករកម្មករអីក៏ដោយពេលដែលយើងមានបញ្ហានៅក្នុងបណ្ដាញគេថាទីផ្សារហើយយើងស្រែកយើងត្រូវស្រែកទាំងអស់គ្នាហើយយើងត្រូវស្រែកហើយយើងត្រូវម្ចាស់ការខ្លួនឯងថាពេលដែលយើងស្រែកពេលដែលយើងជួបបញ្ហាយើងអត់បន្ទោសអ្នកណាទេយើងកុំបន្ទោសអ្នកនេះមកពីអ្នកនេះបានខ្ញុំមិនចេះខ្ញុំពេលដែលខ្ញុំចូលនយោបាយពេលដែលខ្ញុំមានបញ្ហាខ្ញុំអត់ដែលបន្ទោសអ្នកណាទេអត់ដែលបន្ទោសថាអូមកពីអ្នកនេះទាញខ្ញុំចូលមកពីអ្នកនោះធ្វើឲ្យខ្ញុំជាប់មកពីអញ្ចេះមកពីអញ្ចឹងបានខ្ញុំជាប់អត់ទេយើងទទួលខុសត្រូវខ្លួនយើងយើងធ្វើហើយយើងទទួលខុសត្រូវយើងហ៊ានទទួលទាំងខុសយើងហ៊ានទទួលទាំងត្រូវអាពេលដែលយើងធ្វើមានបញ្ហាយើងត្រូវដោះខ្លួនឯងបាទយើងត្រូវដោះខ្លួនឯងហើយយើងត្រូវមានមនសិការមោះមុតថាអ្វីដែលយើងធ្វើគឺជារឿងត្រឹមត្រូវពេលដែលនៅក្នុងពួកអកញាមានលុយបាទមានលុយច្រើនគេមោទនភាពនៅលុយរបស់គេយើងជាកម្មករយើងរកបានមកកាក់ម៉ាស៊ីនក៏ដោយក៏យើងមានមោទនភាពខ្លួនយើងដែរព្រោះយើងត្រូវមានមោទនភាពហើយយើងត្រូវសប្បាយចិត្តនៅអ្វីដែលយើងមានគាត់ថាយើងរកបានមួយថ្ងៃតា 20,000 រៀលយើងត្រូវដឹងថាលុយ 20,000 រៀលកើតចេញពីញើសឈាមរបស់យើងកើតចេញពីភាពស្មោះត្រង់របស់យើងកើតចេញពីកម្លាំងទឹកចិត្តណារបស់យើងធ្វើចំណាយទៅយើងប្រើកម្លាំងដើម្បីបានលុយប៉ុណ្ណឹងយើងកុំទៅត្រេកអរថាអូពួកអកញានឹងមានលុយច្រើនណាពួកនឹងសុបាយត្រេកអរឃើញគេនឹង
លុនតួក្រាបលូនទៅជាមានមោទនភាពជាមួយនឹងលុយដល់កខ្វក់លុយដល់ថោកទាបណាយើងពួកគេមិនស្មើនឹងយើងទេពួកគេរស់លុយមួយថ្ងៃបាន1000ដុល្លារ10000ដុល្លារក៏ដោយអត់ស្មើនឹងយើងរស់បានមួយថ្ងៃតែ20000រៀលទេបាទដោយសារអីដោយសារលុយយើងបានមកដោយភាពមកត្រង់បាទខ្ញុំសុំប៉ុណ្្នឹងសិនបាទអរគុណច្រើនបាទសូមអរគុណលោកយ៉ាងព្រមសូមស្វាគមន៍លោកហេងឡៃហួរដែរថ្ងៃនេះសត្វអ្នកប្រតិមានជ័យថ្ងៃនេះលោកហេងឡៃហួរគាត់អតីតអមេឃុំភ្នំតូចអមេឃុំឃុំភ្នំតូចស្រុកបង្គោលបរិយខេត្តបន្ទាយមានជ័យលោកឡៃហួរហាចង់ឲ្យលោកឡៃហួរចំណាប់អារម្មណ៍តិចថ្ងៃនេះយើងលើកយកមកនិយាយអំពីវីរភាពលោកបណ្ឌិតកែមឡៃប៉ុន្តែមុននឹងអាចចូលដល់ឲ្យលោកលីហួរលើកឡើងពីវីរភាពលោកបណ្ឌិតកែមឡៃចង់សួរលោកឡៃហួរតិចមើលភ្នំតូចយ៉ាងម៉េចហើយអស់ហើយនៅអស់ភ្នំអស់អីហើយនៅឬក៏នៅតែភ្នំតូចដដែលទេចង់ឲ្យលោកឡៃហួរលើកពីខេត្តបតីមានជ័យស្រុកកុលបរិយតិចមើលឬសួរថាភ្នំតូចគេកាប់គេគោះចិត្តអស់ហើយណាបាទសូមជ័យលោកឡៃបាទជៀបថាខ្ញុំបាទហេងឡៃហួរសូមស្វាគមន៍ព្រះធារានុធរៈគ្រប់ព្រះអង្គបាទជំរាបសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានបាទគណៈពេលនេះគឺខ្ញុំបានចូលរួមផ្សាយជាមួយនឹងទីកោះអាត់បតាហើយផ្ដោតតកតងទៅនឹងចំនួនដែលថាភ្នំតូចមួយយ៉ាងមិនទៅហើយនឹងលីបងប្អូនយើងក៏បានផ្ដល់ព័ត៌មានមកថាភ្នំតូចយើងនឹងគិតបាត់ហើយមិនធំក៏ចង់រលាយដែរបាទចាំភ្នំតូចភ្នំធំនឹងកំពុងតែរួញខ្លួនរិញរៃបាទដោយសារតែពួកឈ្មួញអុកញ៉ាដែលជាមានខ្នងអាងខាងច្វាយខេតខាងក្រសួងខាងអីពាក់ព័ន្ធនោះគេកំពុងតែបង្រួញភ្នំនឹងឲ្យទៅជាតូចតូចរហូតដល់ដីរៀបស្មើអាចខ្លាចទៅជាបឹងតូចបឹងធំនៅធ្វើឲ្យបាត់បានប្រវត្តិសាស្ត្រកម្ពុជាយើងបាត់បានគេហៅទីរំលឹកឋានក៏ដូចជាឈ្មោះប្រវត្តិសាស្ត្រនៅលើទឹកដីកម្ពុជាយើងក៏អាចថាបានតែតទៅថ្ងៃអនាគតបើមួយថ្ងៃមួយថ្ងៃអាជីវកម្មនៅក្នុងទឹកដីភ្នំតូចក៏ដូចជានៅទឹកដីភ្នំធំហ្នឹងគឺកំពុងតែធ្វើអាជីវកម្មយ៉ាងផុសផុលសម្បើមខ្លាំងណាស់បងប្អូនអាចតែបងប្អូនបានឃើញហើយថាមិនដាច់ព័ត៌មានក្នុងសង្គមគេបានខុសយ៉ាងក៏គ្រប់ក៏ក្រែងដែរថាតេតូននឹងការបំផ្លាញអាចតេតូននឹងអាជីវកម្មបំផ្លាញថ្មភ្នំតូចភ្នំធំហ្នឹងគឺកំពុងតែធ្វើយ៉ាងសស្រាក់សស្រាំហើយថ្មអស់ទាំងនោះគឺថារួមចំណែកជួយអភិវឌ្ឍប្រទេសជាតិប៉ុន្តែសំខាន់លុយហ្នឹងវាមិនបានដល់ប្រទេសជាតិលុយនេះវាចូលខាងខោប៉ៅគេហៅថាឈ្មោះនៃតុនដែលរកស៊ីវិនិយោគខាងបំផ្លាញធនធានធម្មជាតិអញ្ចឹងអាចបានចម្រើនទៅដល់ប្រជាពលរដ្ឋក៏ដូចជាប្រទេសជាតិទេតើលុយហ្នឹងចូលដល់ថែបការជាតិគឺយើងបានផលប្រយោជន៍ពីការបំផ្លាញធនភ្នំប៉ុន្តែលុយនឹងបានដល់ជាតិហើយជាតិនឹងយកលុយនឹងបំរើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋវិញអានោះបានបំពេញគ្នាទៅវិញទៅមកឲ្យបានត្រឹមត្រូវប៉ុន្តែដោយឡែកយើងឃើញហើយថាការបំផ្លាញភ្នំនេះគឺផលប្រយោជន៍គេចូលតែហោប៉ៅមន្ត្រីអ្នកមុខអ្នកការដែលជាឈ្មោះនៃតុនហើយក៏ជាបពុះរបស់នៃតុនខាងច្វាយខេត្តដែលមានខ្នងមានខ្សែមានបណ្ដាញដែលអាចរុកពីលើមុខបរការគាត់រំលែងបំផ្លាញធនធានធម្មជាតិរបស់ខ្មែរបានប៉ុន្តែបើចំពោះប្រជាពលរដ្ឋធម្មតាក៏ពីខ្ញុំនៅតូចតូចនឹងប្រជាពលរដ្ឋសាមញ្ញធម្មតាក៏តែងតែធ្វើអាជីវកម្មវាយថ្មភ្នំក្រាន់តែមួយរមាក់មួយរមាក់តាមមួយថ្ងៃមួយថ្ងៃហ្នឹងក៏បានប្រាក់ធំតែដូចជាតិចតួចដែរប្រមាណ1000ទេ2-3000 4-5000ដែរក្នុងរមាក់រមាក់ហ្នឹងក៏នឹងលុយនៅថ្លៃហ្នឹងចំនួន8-9ជាងហ្នឹងណាតែឥឡូវនេះគឺរមាក់អាជីវកម្មវាយថ្មភ្នំហ្នឹងលែងមានហើយគឺមានតែពួកគ្រឿងចាក់ដែលកំពុងតែបំផ្លាញថ្មភ្នំខ្មែរវាបំផ្លាញថ្មភ្នំតូចធំហ្នឹងនឹងវាមានហាន់ហោចកាន់តែរួមតូចទៅរួមតូចទៅតែចិត្តអស់ហើយលោកឡៃហួរខ្ញុំសូមមកកាត់ប្រសាសន៍តិចបើតាមអ្វីដែលជាការគិតរបស់លោកតាមទស្សនៈរបស់លោកតើលោកថាគួរតែឲ្យវារលាយបាត់ទេភ្នំតូចភ្នំធំមកតាមអ្វីដែលលោកគិតណាតែគួរបដោយឲ្យវាបាត់តែឬមួយក៏យើងត្រូវតែថែរក្សាវាដើម្បីបន្តជាប្រវត្តិសាស្ត្រហើយខ្ញុំហើយខ្ញុំចង់ឲ្យលោកឡៃហួររនឹកប័ណ្ណចម្រៀងពីដើមពាក់ព័ន្ធនឹងប័ណ្ណភ្នំតូចភ្នំធំនោះមានប័ណ្ណអីគេលោកឡៃហួរមើលចង់ឲ្យរំលឹកតាក់តងនឹងប័ណ្ណចម្រៀងដែលតាក់តងទាំងភ្នំតូចភ្នំធំនោះមានប័ណ្ណភ្នំនេះគេហៅភ្នំអីបាទ
ហើយបាទដូចជាមានដូចជាមានពីរបាត់អាស្រីស្រីសុផាន់ហ្នឹងបាទក្រុងស្រីស្រីសុផាន់ហ្នឹងបាទហ្នឹងគឺបាត់តាក់ទងនឹងខ្ញុំតូចខ្ញុំធំហើយហើយក៏ជាបាត់មួយដែលចាឈ្មោះប្រវត្តិសាស្ត្រនៅទីតាំងភូមិឋានភ្នំទាំងពីរហ្នឹងជាប្រវត្តិសាស្ត្រក្នុងដីខេត្តបាត់ដំបងក៏ជាជំនន់អ្នកចម្រៀងសិលស៊ីសមុទ្របាទនេះតាក់ទងនឹងបាត់ចម្រៀងបាទហ្នឹងហើយពុកម៉ែបងប្អូនណាឮលោកឡៃហួរនិយាយឡៃនេះពុកម៉ែបងប្អូនយើងមួយចំនួនគាត់ឆ្ងល់ទេថាមិញហ្នឹងឃ្លាំងបន្លាយនិយាយថាក្នុងទូចក្នុងធំនៅក្នុងស្រុកអង្គលបរិយនៅក្នុងខេត្តបរិយមានជ័យឯងហើយដល់ប្រាប់លោកឡៃហួរលើកឡើងមិញថានៅក្នុងខេត្តបាត់ដំបងបាទសូមបញ្ជាក់ឲ្យពុកម៉ែបងប្អូនច្បាស់ដែរព្រោះពីមុននៅក្នុងខេត្តបរិយមានជ័យហ្នឹងគឺខេត្តបាត់ដំបងឯងខេត្តបាត់ដំបងឯងប៉ុន្តែដល់ឆ្នាំដូចជា1987ឯងលោកឡៃហួរថាគេកាត់ពីបាត់ដំបងហ្នឹងឲ្យមកប្រទីមានជ័យមួយខែទៀតខែប្រទីមានជ័យបាទអញ្ចឹងបច្ចៈប្រាប់ពុកម៉ែបងប្អូនឲ្យច្បាស់ហ្នឹងក៏ឲ្យថាពីរនាក់និយាយខុសគ្នាមួយថាបាត់ដំបងមួយថាប្រទីមានជ័យបាទអញ្ចឹងលោកឡៃហូបន្តទៀតបាទបាទខ្ញុំថាជាអស់ពេលហើយជាជាតិចូលបានដល់ពេលអញ្ចឹងខ្ញុំត្រូវទៅចូលរួមប៉ុស្តិ៍មួយទៀតសូមប៉ុណ្្នឹងចាប់ពីក្រោយណាបាទបាទអញ្ចឹងអរគុណលោកឡៃហូបាទសូមជូនតលោកឆាំសុផាន់ម្ដងដោយសារថ្ងៃនេះលោកយ៉ាត់ភិរមគាត់មកមានញឹកដែរគាត់មានការងារគាត់រវល់ដែរបាទលោកឆាំសុផាន់ក្នុងនាមយើងជាយើងនិយាយពីជាអ្នកចូលរួមសកម្មភាពនយោបាយដែរហើយពេលដែលលោកឆាំសុផាន់មកដល់កន្លែងនេះហើយតើលោកឆាំសុផាន់មានអារម្មណ៍នឹកគិតនៅពេលដែលយើងកំពុងតែធ្វើគេថាប្រលោកនៅក្នុងប្រទេសកម្ពុជាដែរទេលោកចាំផងចង់ឲ្យលោកចាំផងជួយបញ្ចេញអ្វីដែលជាការគិតឃើញការនឹកឃើញរបស់លោកចាំផងមកលោកចាំផងសូមចេញបាទសូមអរគុណបាទនៅរឿងក្តីនឹករលឹកដែលយើងធ្លាប់ធ្វើការជួបជុំគ្នានៅប្រទេសយើងកន្លងមកអត់មានដែលភ្លេចទេគឺជារឿងប្រទេសជាតិរឿងសកម្មភាពដែលយើងធ្វើការក្នុងគណៈបកនឹងជួយដល់ប្រទេសជាតិយើងដែលមានភ្លេចត្រង់ណាទេហើយចង់ឲ្យវិលទៅវិញឆាប់ឆាប់ដើម្បីជួបជុំបងប្អូនយើងព្រោះមនុស្សស្រុកគេទោះបីមានសុខសន្តិភាពមានតែនៅឆ្ងាយញាតិមិត្តជិតឆ្ងាយឬក្លឹបដែលស្និទ្ធស្នាលក្លឹបធ្វើការជាមួយគ្នាដូចជាពុកម៉ែបងប្អូនឯងយើងមនុស្សនេះយើងវាប្រទេសគេមានដឹកនាំគេវាគេដឹកនាំបានត្រឹមត្រូវល្អណាស់តែយើងអារម្មណ៍យើងឈាមជួជាខ្មែរយើងមិនអាចបំភ្លេចប្រទេសជាតិយើងបានទេយើងនៅតែនឹករលឹកនៅតែគិតចង់ឲ្យប្រទេសយើងមានសុខសន្តិភាពដល់ពេញលិញដោយប្រទេសគេបាទយើងឃើញការដឹកនាំប្រទេសគេធ្វើយ៉ាងណាគេចង់ឲ្យប្រជាពលរដ្ឋគេមានបានប្រជាពលរដ្ឋគេចង់ធ្វើអីបើចង់ខណ្ឌចការគេជំរុញខណ្ឌចការឲ្យបើអ្នកដែលធ្វើចការនោះគ្មានលុយធ្វើចការទៀតមេដឹកនាំគេឲ្យខ្ចីលុយទៅធ្វើចការទៀតដូចជាប្រយោគគេចង់ធ្វើអីគឺគេជំរុញម្ដងគឺគេអបអរធំជំរុញអោយម្ដងអត់លុយធ្វើគេអោយលុយធ្វើឲ្យខ្ចីទៅហើយប្រាក់ការថោកថោកជាទីបំផុតបាទអាមិនដូចស្រុកយើងទេប្រជាពលរដ្ឋកំពុងតែខ្វះខាតដូចជារឿងភ្លើងរឿងស្អីសូឡារឿងអីអញ្ចឹងយើងប្រើភ្លើងសប្ងៃដឹងហើយយើងធ្លាក់ប្រើផ្ទាល់ពីសម័យមុនដែលភ្លើងគេមានថ្មីថ្មីយើងប្រើដូចជាផ្ទះខ្ញុំមួយខែអស់1000បាតជាងហើយសប្ងៃចូល6 7000បាតគេមើលខុសគ្នាពីឆ្នាំ2014 15មកដល់សប្ងៃវាខុសគ្នាច្រើនមែនទែនគេមើល1000បាតជាងវាមកដល់50ដុល្លារផងសប្ងៃវាចូល200ឯង200ជាងហើយសប្ងៃពេលវាពេលព្រៀបដូចជាមេចោប្រយមេសប្ងៃគេអាក្រសួងនានាទាំងអស់គឺក្រសួងចោបាទព្រោះគេឡើងមកដោយសារគេដើរប្លន់មានលុយបុកធ្វើអាមេធំនឹងទៅវាបុកដើម្បីបានធ្វើការក្នុងក្រសួងនានាអញ្ចឹងហើយគេមានតែច្បាមលុយពីបងប្អូនប្រជាពលរដ្ឋវិញបាទយើងដូចរឿងទឹកភ្លើងរឿងអីនេះយើងកាន់តែឡើងទៅហើយសង្ហើយឃើញគេចង់លក់ភ្លើងទៅឲ្យប្រទេសស្អីសិង្ហបុរីទៀតបាទយើងអត់មានចេះខ្វះគេបដ້ອຍអាមេដឹកនាំខ្មែរយើងនេះប្រទេសសិង្ហបុរីប្រទេសគេទូចមួយគេធ្វើឲ្យប្រទេសគេល្បីទូទាំងពិភពលោកអ្នកណាមិនស្គាល់ប្រទេសសិង្ហបុរី
អ្នកណាមិនចង់ទៅលេងប្រទេសសិង្ហបុរីនៅកាណាដាអញ្ចឹងជាវិរិទ្ធគេចង់ទៅលេងដោយសារមេដឹកនាំគេល្អត្រឹមត្រូវគេមានសុខសន្តិភាពពេញលេងមិនមែនសុខសន្តិភាពដូចរបបហ៊ុនសែនសុខសន្តិភាពទៅក្នុងតំណត់ហ៊ុនសែនសុខសន្តិភាពតែបាក់ពួកគេតែប្រជាពលរដ្ឋយើងឃើញទឹកភ្នែករាល់ថ្ងៃបាទអារឿងទឹកភ្លើងនេះក៏ធ្វើបាបគ្នាទៅប្លន់គ្នាជួនកាលនៅសៀមធៀមផ្ដាច់ភ្លើងបុកចុះបុកឡើងឲ្យអាកុងទ័រភ្លើងវាឡើងទៅស៊ីធ្វើឲ្យគ្នាមើលតែប្រជាពលរដ្ឋខ្មែរនោះមានណាដូចឲ្យតែមានឱកាសស៊ីយកឲ្យមានគិតថាប្រជាពលរដ្ឋនោះគ្នារស់របៀបម៉េចគ្នាមានការអីធ្វើអីសំរុំអីដោយប្រទេសគេអត់ហើយគ្នាប្រើអាភ្លើងរត់នោះវាអស់ច្រើនគ្នាសុខចិត្តទិញសូឡាសំបីតែគណិតខ្ញុំសពថ្ងៃខ្ញុំនៅតែគិតយ៉ាងហ្នឹងបើតែណាភ្លើងនៅថ្លៃអញ្ចឹងទៀតបើស្អីខ្ញុំនៅស្រុកខ្មែរខ្ញុំនឹងទិញសូឡាដាក់ដែរហើយតែដល់ពេលសពថ្ងៃនេះលេងគេលេងគេប្រកាសចេញមករោចាប់ឲ្យបងពុនបងអីអារឿងសូឡាអីទៀតហ្នឹងខ្ញុំថាបើស្អីទៅស្រុកខ្មែរវិញផ្លែនេះមិនកើតទេឲ្យតែរបបមួយនេះនៅដឹកនាំតែយើងធ្វើអីអត់មានសេរីភាពមានធ្វើអញ្ញាដូចយើងខ្ញុំឃើញគេបរោះអញ្ចឹងបងប្អូនប្រជាពលរដ្ឋក៏ធ្វើចការក៏ធ្លាប់ហើយក៏ធ្លាប់បូមទឹកដោយម៉ាស៊ីនចាក់សាំងអីមួយខែមួយឆ្នាំអស់មិនចេះតិចពេលលក់វលែលក់អីមកក៏វាមិនគ្រប់ថ្លៃទឹកភ្លើងមិនគ្រប់អាថ្លៃកម្លាំងដែលខំធ្វើការនៅទីក៏សុខចិត្តទិញសូឡានឹងទៅដាក់ដើម្បីបូមទឹកឥឡូវនេះទៅដកផុសគ្នាទៀតឲ្យគ្នាពឹងអីម្ដងនេះបាទដូចថ្ងៃនេះរឿងច្រើនណាស់រឿងសូឡានេះផ្ទុះពីណាពីណីខ្ញុំពិតជាចូលរួមសោកស្ដាយដល់បងប្អូនប្រជាពលរដ្ឋដែលកត់ខំទិញបាទចំណាយលុយទិញសូឡាមកដាក់តាមផ្ទះឬមួយបូមទឹកអីឥឡូវនេះគេចេញច្បាប់ដើម្បីធ្វើទុកបុកម្នេញទៅដើម្បីជាសង្កត់បងប្អូនប្រជាពលរដ្ឋបាទចូលរួមសោកស្ដាយផងហើយប្រហែលថ្ងៃនេះក៏ឃើញរឿងនៅបឹងតមុកនោះអត់ចេះចប់ចេះហើយទេហើយនេះទៅដេញទៅឈូកឆាយផ្ទះរបស់ពួកគាត់ប្រជាពលរដ្ឋដែលនៅបឹងតមុកបាទយើងឃើញប្រហែលថ្ងៃនេះហើយគិតមើលដីគាត់ប៉ុណ្ណាណីហើយឬគ្រួសារខ្លះ4 10នាក់20នាក់អីក៏មានដែរគ្រួសារធំធំហើយអោយលុយគ្នា10000អោយគ្នាតំណដីអោយគ្នាតំណអាដី4ម៉ែត្រគិតមើលគ្នា4 10នាក់20នាក់អីទៅគ្រួសារធំធំ4 20នាក់ហើយឲ្យគ្នាតំណអាដី4ម៉ែត្រឲ្យលុយគ្នា10000ហើយធ្វើអញ្ចឹងវាសមអត់បើមិនណាចង់បានដីនឹងមិនក៏ឲ្យគ្នាតាមតម្លៃទីផ្សារតែមិនតែចរិតបួកនេះវាចរិតតកូលរហូតនេះគេមិនសូវខ្វល់ខ្វាយពីរឿងយុទ្ធធររឿងអីទេសំខាន់គេចង់បានអីគេត្រូវតែដេញចេញគេត្រូវតែឈូសឆាយហើយរៀសយោមិនយោតាមចិត្តរៀសបាទតែគេចង់បានអីមិនថាអូស្អីទេក៏គេយកក្រាបបានក្នុងរបបមួយនេះនេះគេមិនសូវខ្វល់ខ្វាយពីការឈឺចាប់របស់រាជគ្នាទៅដេញគ្នាឈូសឆាយយកផ្ទះគ្នាទៅរស់នៅឯណាគេអត់មានខ្វល់មានគិតទេអញ្ចឹងមិនថាសូមបងប្អូនប្រជាពលរដ្ឋយើងក្រោកឡើងដើម្បីតស៊ូជាមួយរបបនេះទាំងអស់គ្នាបាទហ្នឹងហើយសូមអរគុណសូមជម្រាបលាបាទអរគុណលោកឆាំសុផុនក៏ពិតនៅប្រទេសខ្មែរយើងគឺគេហៅថាកំពូលអ្នកសេដ្ឋកិច្ចកំពូលគូក្បាលអ្នកសេដ្ឋកិច្ចសេដ្ឋកិច្ចគឺគេគិតធ្វើយ៉ាងណាគឺដើម្បីរកចំណូលចូលកប៉ៅរបស់ក្រុមរបស់បពុះឲ្យរកចំណូលហ្នឹងគឺគេឆ្នៃប្រឌិតធ្វើយ៉ាងណាយកពីប្រជាពលរដ្ឋខ្លួនឯងគេអត់ទៅរកចំណូលពីណាទេគឺគេយកពីប្រជាពលរដ្ឋខ្លួនឯងដូចលោកខាងសុផុនលើកឡើងចឹងអាការលើកឡើងពាក់ព័ន្ធនឹងឲ្យអ្នកប្រើប្រព័ន្ធសូឡាទៅធ្វើស្វ័យប្រកាសហ្នឹងគឺជាគំនិតច្នៃប្រឌិតរបស់គេខាងសេដ្ឋកិច្ចហើយគេចង់បានប្រាក់ចំណូលបន្ថែមទៀតគេថាដូចលើលោកណាហ្នឹងគាត់បានធ្វើសន្សិទ្ធកសាទៅគាត់ថាយើងត្រូវគិតពីឆ្នាំបាយរបស់យើងគិតពីឆ្នាំបាយរបស់យើងអញ្ចឹងបានថាគេរកវិធីធ្វើយ៉ាងម៉េចដើម្បីយកលុយពីប្រជាពលរដ្ឋដើម្បីបង្កើនលុយចូលនៅក្នុងអាខ្ទង់ចំណូលរបស់គេហើយអាចំណូលហ្នឹងគឺគេយកទៅធ្វើអីគេយកទៅចែកគ្នារបស់ពួកងាកឯហ្នឹងមើលសុំមើលខមមិនបងប្អូនយើងម្នាក់ពីរអ្នកមើលឃើញបងប្អូនយើងគាត់ខមមិនច្រើនណាគឹមហៀងសូគាត់
ថាបើនិយាយរឿងភ្លើងរត់វិញផ្ទះខ្ញុំរស់នៅជាលក្ខណៈគ្រួសារទេតែបែរជាប្រើច្រើនជាងហាងទៅទៀតថ្លៃណាស់ហើយភ្លើងនៅស្រុកខ្មែរគឺថ្លៃណាស់ព្រោះពុកម៉ែបងប្អូនប្រហែលជាអ្នកដឹកនាំគេគិតថាបើសិនតែយើងក្រយើងអត់មានលុយតភ្លើងយកមកប្រើទេអញ្ចឹងតលតែយើងមានតលតែយើងមានបានយើងអាចទៅប្រើតភ្លើងបានព្រោះអាសេវាតភ្លើងនឹងថ្លៃដែរណាលោកចាំសុផនអាសេវាតភ្លើងនឹងថ្លៃដែរណាបើតាមខ្ញុំធ្លាប់កាលដែលជួលតមកអស់ប្រហែលខ្ញុំភ្លេចទៅវិញចាស្ទង់300ឬប្រហែលគាត់ភ្លេចទៅនឹងហើយយើងទិញខ្សែខ្លួនឯងទៀតទីខ្សែខ្លួនឯងទៀតតែយើងតដាក់ខ្លួនឲ្យថ្មីបាទបាទអញ្ចឹងតភ្លើងបាទទឹកស្ទាក់អស់ចាអស់សេវាអញ្ចឹងប្រហែលជាគេគិតថាអ្នកដែលមានលទ្ធភាពអាចតភ្លើងចូលប្រើហ្នឹងគឺសុទ្ធតែអ្នកមានហើយអញ្ចឹងដើម្បីឲ្យឆ្លើយតបនឹងតម្រូវការហ្នឹងគឺគេត្រូវតែធ្វើយ៉ាងម៉េចឲ្យគេថាយកច្រើនណាយកច្រើនព្រោះគេដឹងថាយើងមានណាបាទព្រោះកាលណាបើយើងអត់យើងអត់អត់មានលទ្ធភាពតភ្លើងចូលទេណាបងប្អូនបងប្អូនអញ្ចឹងអ្វីគ្រប់យ៉ាងបើតាមខ្ញុំសួរខ្ញុំនិយាយឲ្យអ្វីតាមអាខមិនរបស់អាខុនគឹមហៀងសូនេះក៏ដោយគឺមានន័យថាពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងដឹងទាំងអស់ណាដឹងថាគាត់ត្រូវរងទុក្ខលំបាករបៀបយ៉ាងម៉េចគាត់ដឹងថាអ្នកណាអ្នកធ្វើឲ្យគាត់លំបាកវេទនាអ្នកណាអ្នកធ្វើឲ្យគាត់វាថាមិនអាចនៅស្រុកនៅទេជួបក្រុមគ្រួសារបានគាត់ដឹងទាំងអស់ណាប៉ុន្តែខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយយើងគិតផងយើងគិតថាតើយើងគួរតែធ្វើយ៉ាងម៉េចមកជំហានទៀតដើម្បីយើងដើរចេញពីគេថាអាទុក្ខវេទនាទាំងអស់ហ្នឹងណាយើងគិតយ៉ាងម៉េចដើម្បីឲ្យយើងដើរចេញពីទុក្ខវេទនាទាំងអស់ហ្នឹងហើយសុទ្ធតែពុកម៉ែបងប្អូនដឹងហើយមិនបាច់ឃ្លាំងអនឡាញមិនបាច់ឆាប់ប្រព័ន្ធមិនបាច់យ៉ាប់ទៅរំនិយាយថាអ្នកណាអ្នកធ្វើឲ្យពិបាកអ្នកណាអ្នកធ្វើឲ្យវេទនាអ្នកណាធ្វើឲ្យអីគឺពុកម៉ែបងប្អូនដឹងទាំងអស់ហើយពុកម៉ែបងប្អូនរាល់ថ្ងៃអាចដឹងទៀតដឹងថាបើសិនជាអ្នកនេះមកដឹកនាំប្រទេសអាចប្រទេសយើងសុបូរសុបាយអាចប្រទេសយើងប្រជាពលរដ្ឋមានសិទ្ធិសេរីភាពណាអាចធ្វើឲ្យភ្លើងឆ្លៃភ្លើងចុះថោកណាពុកម៉ែដឹងទាំងអស់ខ្ញុំជឿថាដឹងប៉ុន្តែនៅខ្វះតែមួយយ៉ាងតែខ្វះតែយើងថាដឹងហើយតែយើងមិនទាន់បាននាំគ្នាគិតឲ្យច្បាស់លាស់អំពីវិធីអំពីផ្លូវដែលយើងត្រូវដើរចេញពីភាពលំបាកទាំងអស់ហ្នឹងបាទអញ្ចឹងយើងឃើញទាំងអស់គ្នាពុកម៉ែបងប្អូនការដឹកនាំរបស់របបក្រុងភ្នំពេញបច្ចុប្បន្នមិនថាអ្នកណាដឹកនាំទេគឺមកដល់ម៉ោងនេះអ្វីដែលជាទុកកង្វល់របស់ពុកម៉ែបងប្អូនមានពីមុនមកទាំងប្រមាណមកដល់ម៉ោងនេះគឺនៅសដាបហើយមានតែដាក់បន្ទុកថែមទៀតឥឡូវដាក់បន្ទុកថែមរឿងស្អីឥឡូវយើងនិយាយចេះហើយការដែលហ៊ុនសែនដឹកនាំប្រទេសពុកម៉ែបងប្អូនថាអឺពិបាកវេទនាណាក្រតោកយ៉ាកឮសូរតាហ៊ុនសែនបលាត់ជើងខោឲ្យហ៊ុនម៉ាណែតឡើងតាមជើងខោផ្លែតមានបងប្អូនយើងខ្លះសម័យថាអឺចាំមើលកូននឹងមកដឹកនាំបើជាអាចស្រួលជាងអាអូវាមើលតើណាប៉ុន្តែមកដល់ម៉ោងនេះខ្ញុំជឿថាពុកម៉ែបងប្អូនច្បាស់ជាយល់ច្បាស់ហ៊ុនម៉ាណែតឡើងមកដឹកនាំមានអីស្រួលជាងហ៊ុនសែនណាអ្វីដែលកាន់តែធ្ងន់ជាងហ៊ុនសែននោះគឺបើកដៃឲ្យជនអន្តោប្រវេសន៍យួនហ្នឹងពីរស់នៅខុសច្បាប់មករស់នៅស្របច្បាប់ណាហ្នឹងដែលជាការព្រួយបារម្ភដែលជាទុកកង្វល់ដែលយើងជាពលរដ្ឋខ្មែរហ្នឹងត្រូវកត់គូទាំងអស់គ្នាបាទហ្នឹងទី1ទី2បង្កើតឲ្យមានណាបង្កើតឲ្យមានចៅប្លន់ណាចៅប្លន់មកនេះអត់មែនចៅ
ចោលលួចណាអាចោលលួចនិងចោលប្លន់វាមានលក្ខណៈខុសគ្នាណាបងប្អូនណាចោលលួចគឺមើលលិចមើលកើតមើលឆ្វេងមើលស្ដាំអត់ឃើញម្ចាស់នោះដើរលោបលោបឬក៏លូនលោបលោបទៅលួចណាដល់អាចោលប្លន់នេះគឺអត់ខ្វល់ទេហើយនៅប្របាននេះក៏ចូលទៅប្លន់ដែរណាហ៊ុនម៉ាណែតវាធ្វើអញ្ចឹងណាបងប្អូនបងប្អូនឃើញទេបង្កើតឲ្យមានក្រុមហ៊ុនណាក្រុមហ៊ុនមានអុកញ៉ាមានអីជាច្រើនបង្កើតឲ្យមានក្រុមហ៊ុនបោកប្រាស់ពុកម៉ែបងប្អូនតាំងពីប្រទេសខ្មែររហូតដល់ប្រទេសកូរ៉េរហូតដល់ប្រទេសផ្សេងផ្សេងទៀតនេះឃើញទេអាហ្នឹងអាហ្នឹងអ្វីដែលជាបន្ទុកដែលក្រុមការដឹកនាំរបស់ហ៊ុនម៉ាណែតបន្ទាប់ពីឡើងតាមជើងខោមកគឺផ្ដល់ឱកាសឲ្យជនបរទេសពីខុសច្បាប់មករស់នៅស្របច្បាប់បង្កើតឲ្យមានក្រុមហ៊ុនមកបោកប្រាស់ប្រជាពលរដ្ឋណាលុយសិតដល់រាប់លានដុល្លារណាហើយពេលដែលក្រុមហ៊ុននឹងបោកប្រាស់ប្រជាពលរដ្ឋហើយឆោបោកប្រជាពលរដ្ឋហើយមេដឹកនាំរបបក្រុមហ៊ុនភ្នំពេញឡើងប្រកាសការពីណាការពីអាប្រធានក្រុមហ៊ុនឬក៏ក្រុមហ៊ុនដែលបោកប្រជាពលរដ្ឋអត់ព្យាយាមរកដំណោះស្រាយជូនប្រជាពលរដ្ឋទេតែព្យាយាមការពីជនខិលខូចណាជនឆោបតាមរយៈប្រើពាក្យសម្ដីថាមិនអនុវត្តផែនការសម្រាប់មេមន់នេះទុកមន់ដើម្បីយកពងអូសាហាវណាប្រហែលមន់ឃើញទេសាហាវអញ្ចឹងពាក្យក្នុងន័យមួយម៉ាត់ហ្នឹងគឺស្មើនឹងគេថាហែងទៅប្លន់អាណាទៅប្លោះទៅឆោបោកអាណាទៅបោកទៅណាទៅឆោបោកអាណាទៅបោកទៅកុំខ្វល់ណាគឺមានហ៊ុនម៉ាណែតជាអ្នកការពារណាអាពាកអត់មានអាប្រើវិធីសម្រាប់មេមន់ទុកមេមន់រោពងហ្នឹងគឺបានគេថាគេទុកពួកនោះឲ្យរត់លុយគេទៀតទុកពួកនោះដើម្បីឲ្យមកឆោបោកពួកម៉ែបងប្អូនបន្តទៀតដើម្បីគេយកលុយបន្តទៀតអាហ្នឹងគឺគេនិយាយត្រង់ត្រង់មកគេអត់បាច់ចាំកុហកយើងទេបងប្អូនណាតែយើងអត់គិតណាណាតែយើងអត់គិតថាយើងអត់ព្រួយបារម្ភដែរបាទឥឡូវមានស្អីទេអុកញ៉ាវាអុកញ៉ាអាអុកញ៉ាណាមើលទៅឯងអស់សាច់ស៊ីមើលទៅឯងប្រើឯងអស់បានចងកឲ្យចោលណាឬក៏បាញ់ឲ្យចោលបងនេះគេអុកញ៉ាណាអុកញ៉ាណាដែលថាប្រើអស់បានអុកញ៉ាណាដែលអស់ផលប្រយោជន៍គឺត្រូវតែទទួលវាសនាត្រូវតែស្លាប់អញ្ចឹងបងណាឃើញទេបងប្អូនហើយអាអុកញ៉ាណាដែលវានៅមានឥទ្ធិពលអាអុកញ៉ាណាដែលវាអាចធ្វើភ្ជុះធ្វើភ្លៀងយកទៅការពារយកទៅជួយពួកកាន់អំណាចនឹងបានគឺឡើងរឹកធំមែនតើបងប្អូនឃើញទេអុកញ៉ាចូលទៅបាញ់គេដល់ផ្ទះឃើញទេចូលទៅបាញ់ដល់ផ្ទះហើយពាក់ហើយទៅដល់មុខគុកធម្មតាជនអូក្រិតណាជនអូក្រិតណាពេលដែលគេចាប់បានណាយកទៅថតវោះកពោះអីហ្នឹងមុខស្លេកស្លាំងញ័រទៅត្រឹកទៅត្រឹកប៉ុន្តែជនអូក្រិតនៅប្រទេសកម្ពុជាដែលការចេញពីអុកញ៉ាការចេញពីអ្នកមានហ្នឹងគឺអញ្ញឹមដាក់គុកហ្មងគឺអញ្ញឹមដាក់គុកហ្មងណាបានជាប់គុកអអញ្ចឹងបានន័យថាគុកអស់ហ្នឹងវាអត់មានឥទ្ធិពលសម្រាប់ដាក់ពួកហ្នឹងឯងគុកហ្នឹងមកតាមយើងលឺបងប្អូនយើងមួយចំនួនដែលគាត់ធ្លាប់ជាប់គុកធ្លាប់អីនិយាយគាត់ថាគុកគេមានអាគុក VIP ទៀតមានអាគុកហើយគុកខ្លះដូចត្រឹមអុកញ៉ាហ្នឹងនិយាយចំឲ្យតែក្រុមពួកអាណាចេះបាញ់ឆៅណាចេះចាប់ចម្រិតចេះអាកឆៅចេះសម្រាប់ឆៅហ្នឹងគឺវាទៅជាប់គុកស្រួលហើយព្រោះត្រូវបានពួកនោះគេចិញ្ចឹមពួកនោះគេមើលថែនិយាយចាំថាឆ្កែគេចិញ្ចឹមលេងមកឲ្យខំណាអញ្ចឹងដូចអាហេងសួរវានិយាយពួកម៉ែបងប្អូនធ្លាប់លឺអាហេងសួរវាប្រាប់គ្នាវាកូនចៅវាថាមើលអាណាខ្លាំងសម្លេះវាឬមកក៏ធ្វើអីវាមួយទៅហើយបើសិនណារដ្ឋាភិបាលគេចាប់ចាំគេធ្វើបច្ចាបានមកដល់ប្រទេសខ្មែរគេចិញ្ចឹមគេអញ្ចឹងបានន័យថារបបហ្នឹងគឺគេចិញ្ចឹមឃាតករហ្មងណាអាពួកណាឲ្យតែដៃឆៅហ៊ានសម្លាប់អីភុយភុយអាហ្នឹងគឺរបបហ្នឹងគេចិញ្ចឹមហ្មងចិញ្ចឹមទុកឲ្យធ្វើអីទុកឲ្យទៅសម្លាប់គេទៀតហ្នឹងហើយបាទ
អញ្ចឹងពុកម៉ែបងប្អូនស្ដាប់ហើយពុកម៉ែបងប្អូនគិតពិចារណាដល់អនថ្ងៃនេះយើងលើកយកពីអ្វីដែលជាវីរភាពរបស់លោកបណ្ឌិតកែមលីមកនិយាយហើយប៉ុន្តែក្រោយក្រោយនេះគឺយើងនិយាយព័ត៌មានផ្សេងផ្សេងដើម្បីដាស់តឿនឬក៏រំញោចអារម្មណ៍ពុកម៉ែបងប្អូនឲ្យគិតដល់រឿងជាតិយើងទាំងអស់គ្នាកុំឲ្យជួនកាលទៅយើងសប្បាយភ្លេចខ្លួនយើងគិតថាសប្បាយភ្លេចខ្លួនឬមួយក៏វេទនាភ្លេចខ្លួនអញ្ចឹងភ្លេចខ្លួនភ្លេចគិតរឿងជាតិក៏ប៉ុតរឿងនយោបាយគឺជាបញ្ហាឆ្នាំបាយគឺជាបញ្ហាជីវភាពគឺជាបញ្ហាសុខទុក្ខរបស់ប្រជាពលរដ្ឋបងប្អូនមិនមែនរឿងនយោបាយនឹងជារឿងមួយដែលផ្សេងពីប្រជាពលរដ្ឋអត់ទេរឿងវាពាក់ព័ន្ធគ្នាហើយពុកម៉ែបងប្អូនចូលចិត្តទៅចាញ់កលរបស់ពួកគណៈបកប្រជាជនថារឿងនយោបាយកុំឲ្យគិតទុកឲ្យអ្នកនយោបាយគេគិតបានហើយបើពុកម៉ែបងប្អូនមិនគិតរឿងនយោបាយទុកឲ្យតែអ្នកនយោបាយគិតការពួកនឹងបោកពុកម៉ែបងប្អូនរហូតមកជីវិតតពូតកូនតចៅបាទហើយបើបដ ாய் ឲ្យតែពួកខ្ញុំប្រមាណក្របនឹងគិតឃើញពុកម៉ែបងប្អូនឃើញវាគិតតែប្រមាណក្របតិចពេកឥឡូវនាំគ្នាប្រះស្រុកអស់ហើយឃើញណារាល់ថ្ងៃគួយនិយាយពីក្រៅនឹងតនឹងគឺដោយសារតែពុកម៉ែបងប្អូននាំគ្នាធ្វើប្រងើយធ្វើកតើយទុកឲ្យតែពួកខ្ញុំគ្នាប្រមាណក្របនឹងគិតគ្នាប្រមាណក្របនឹងស្រែកគឺថាកាលណាអាចផ្លាស់ប្ដូរបានតើណាតលតែពុកម៉ែបងប្អូនទាំងអស់គ្នារួមគ្នាគិតរួមគ្នាធ្វើទាំងអស់គ្នាដូចខ្ញុំថាអញ្ចឹងស្រុកខ្មែរយើងមិនខ្វះទេអ្នកស្រឡាញ់ជាតិអ្នកស្នេហាជាតិអ្នកចង់ឲ្យមានការផ្លាស់ប្ដូរយើងគ្រាន់តែលើកព្រឹត្តិការណ៍3ដែលខ្ញុំលើកពីដើមមកព្រឹត្តិការណ៍បោះឆ្នោតឆ្នាំ1993ពុកម៉ែបងប្អូនបោះឆ្នោតប្ដូរបានហើយអញ្ចឹងអ្នកដែលបោះឆ្នោតប្ដូរនោះសុទ្ធតែអ្នកដែលស្រឡាញ់ជាតិសុទ្ធតែអ្នកដែលចង់ឲ្យជាតិសុខសบายសុទ្ធតែអ្នកចង់ឲ្យជាតិកំកើងណាអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់នឹងរក្សាឆន្ទៈដើមរបស់ពុកម៉ែបងប្អូនមើលណារក្សាឆន្ទៈដើមមើលណាថាយើងនឹងទៅបោះឆ្នោតទៀតដើម្បីផ្លាស់ប្ដូរណាយើងរក្សាឆន្ទៈដើមមើលណាអញ្ចឹងហើយដូចព្រឹត្តិការណ៍មួយទៀតខ្ញុំនិយាយពីខាងមុនហើយតែសូមរំលឹកតិចគឺពាក់ព័ន្ធនឹងយុវជនរបស់លោកកែមលីឃើញច្រើនណាគ្រាន់តែដង្ហែសពគាត់នោះច្រើនដែលយើងមិននឹកស្មានដល់ណាសួរថាមនុស្សប្រពន្ធហែសពលោកកែមលីនេះបើនាំគ្នាមូដៃអាវវិញជាថ្លុងមួយអាចផ្លាស់ប្ដូរវាសនាប្រទេសជាតិបានណាបងប្អូនណាកម្លាំងនឹងគឺជាកម្លាំងចលករដ៏ខ្លាំងដ៏ធំណាបើសិនតែយើងផ្ដោតថាយើងស្រឡាញ់កែមលីយើងពិតជាចង់បន្តនៅវីរភាពរបស់លោកកែមលីកម្លាំងទាំងអស់នឹងអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងប្រទេសកម្ពុជាបានណាបងប្អូនណាប៉ុន្តែសូមឲ្យពុកម៉ែបងប្អូនទាំងអស់រក្សាណារក្សាឆន្ទៈហ្នឹងបើយើងគ្រាន់តែពេលស្លាប់ទៅយំហ៊ូបោកខ្លួនបោកប្រាណសំណោះណាអណិតណាចេញពីរោងបន់មកមិនទាន់បាន7ថ្ងៃភ្លេចបាត់អានោះចង់អ្នកស្នេហាជាតិអ្នកប៉ាកែដោយលោកបណ្ឌិតកែមលី100អ្នកទៀតគាត់លះបង់ជីវិតស្លាប់ទៀតក៏ប្រទេសជាតិយើងនៅតែដូរមិនបានដែរណាដោយសារខ្មែរយើងវាឆាប់ភ្លេចពេកណាពុកម៉ែបងប្អូនបាទអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាជាពិសេសយុវជនដែលមានចិត្តស្រឡាញ់ប្រទេសជាតិនឹងរួមគ្នាជាធ្លុងមួយហើយរកវិធីសាស្ត្រយ៉ាងណាដើម្បីផ្លាស់ប្ដូរការអមេដឹកនាំនៅក្នុងប្រទេសកម្ពុជាយើងដើម្បីនាំប្រទេសយើងឲ្យសុខសบายរុងរឿងទុក